ក្រោយធ្វើពិធីសច្ចាប្រណិធាននិងផឹកទឹកសម្បត្តិរួចអ្នកស្រីត្រីដាណាបានបង្ហោះសារមួយនេះភ្លាមៗកាលពីរសៀលថ្ងៃទី15ខែសីហាឆ្នាំ2020ម្ចាស់ហាងមាសពេជ្រនិងជាម្ចាស់ផលិតផលកែសម្ផស្សម៉ាក់អេនអិនភីគឺលោកស្រីត្រីដាណារួមនឹងស្វាមីបានធ្វើពិធីសច្ចាប្រណិធាន បែបសាសនាដ៏ធំមួយនៅក្នុងគោលបំណងដើម្បីបញ្ជាក់ពីភាពស្មោះត្រង់ក្នុងការរស់នៅប្រចាំថ្ងៃដោយជាពិសេសនោះគឺមុខរបររកស៊ីផ្ទាល់ខ្លួនតែម្ដងលោកស្រីត្រីដាណាបានលើកឡើងយ៉ាងដូចនេះថាថ្ងៃនេះនាងខ្ញុំនិងស្វាមីបានធ្វើសច្ចាប្រណិធានផឹកទឹកសម្បត្តិបញ្ជាក់ពីភាពស្មោះត្រង់នៅមុខព្រះសង្ឃបារមីគ្រប់ទិសទីនិងគ្រប់ជាន់ថ្នាក់នាងខ្ញុំមិនដែលបោកប្រាស់មិនចេះសម្ដែងមុខមហាជនមិនចេះកັບកេងដំណ
ួកគាត់ឲ្យប្រជាពីភាពត្រឹមត្រូវឡើយបើគ្រប់យ៉ាងដែលអ្នកខ្ញុំបានធ្វើជារឿងសម្ដែងបើអ្នកខ្ញុំបានកັບកេងតំណាងរកស៊ីមិនត្រឹមត្រូវសូមឲ្យរលាយទ្រព្យទាំងអស់ដែលខ្ញុំរកបានទាំងលំបាកសូមឲ្យជីវិតរបស់ខ្ញុំរលត់ភ្លាមៗជិះឡានក្រឡាប់ឡានធ្វើដំណើរជួបគ្រោះថ្នាក់តន់ហន់និងវិនាសមរណាអន្តរធានអន្តរាយភ្លាមៗខ្ញុំសូមសម្បត្តិចំពោះបារមីអរុកអរិយអ្នកតាលោកតាក្រហមកព្រះអង្គជ័យព្រះអង្គចោមអ្នកតាឃ្លាំងមឿងអ្នកតាដំបងដែកអ្នកតាដំបងក្រញូងលោកយាយទេពព្រះអង្គវិហារព្រះអង្គវត្តគោកស្លែងនៅថ្ងៃនេះខ្ញុំសូមបន់ស្រន់ដល់ទេវតាបារមីគ្រប់ទិសទីមកជួយធ្វើជាអធិបតីជាស័ក្តិចំពោះពិធីសម្បត្តិនេះហើយថែរក្សាអ្នកតំណាងនៃប្រេនទាំង3គឺ NNP Nuna CTM ឲ្យរីកចម្រើនតកូនតចៅសូមអរអស់លោកអរុកអរិយអ្នកតានិងបារមីស័ក្តិសិទ្ធិទាំងអស់ជួយដឹងឮបើមានអ្នកណាបំពានយាយីបង្ខូចឈ្មោះរូបអ្នកខ្ញុំនិងអ្នកតំណាងចាយចាយនៃក្រុមហ៊ុនដាណាត្រីសូមឲ្យវិនិច្ឆ័យសាបសូន្យដោយទឹកទន្លេរីងហូតដូចជាវិលខ្សលបរាជ័យគ្រប់ភារកិច្ចនិងរកស៊ីទូបាកំពុងរីចម្រើនយ៉ាងណាក៏ដោយនាងខ្ញុំត្រីដាណានិយាយពិតធ្វើពិតធ្វើដោយភាពត្រឹមត្រូវមិនបោកប្រាស់មិនសំដែងនោះឡើយបាទនេះគឺជាសារបញ្ជាក់បន្ថែមរបស់អ្នកស្រីត្រីដាណាបាទគណៈដែលគាត់បានធ្វើសច្ចាប្រណិធានស្បាត់ស្បែចំពោះអរុកអរិយអ្នកតាបារមីស័ក្តិសិទ្ធិទាំងអស់ឲ្យបានដឹងឮនិងជាកសិនស័ក្តិសិទ្ធិក្នុងភាពជាអ្នកស្មោះត្រង់ក្នុងការរកស៊ីមិនដែលកັບកេងប្រវាញ់ទៅដល់អ្នកណាម្នាក់នោះទេបាទហើយក្នុងពាក្យសម្បត្តិនោះគឺអ្នកស្រីត្រីដាណាបានប្រើពាក្យធ្ងន់ធ្ងរតែម្ដងបាទគឺគ្រាន់តែស្ដាប់ទៅក៏ព្រឺក្បាលដែរបាទហើយមួយទៀតគឺអ្នកស្រីក៏បានឲ្យវត្ថុស័ក្តិសិទ្ធិទាំងអស់នោះជួយដឹងជួយឮហើយអ្នកណាដែលបំពានបង្ខូចឈ្មោះរូបអ្នកនាងនិងអ្នកតំណាងចាយចាយនៃក្រុមហ៊ុនរបស់អ្នកនាងសូមឲ្យវិនិច្ឆ័យសាបសូន្យផងដែរបាទបាទហើយតទៅទៅនឹងអត្តបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពី B Satheri កៀងមិនបានចេញទៅប្រកួត Miss Charm International នៅវៀតណាមដោយសារតែ COVID-19 អស់រយៈពេលជាយូរមកហើយដែលអ្នកគាំទ្របវរកញ្ញា B Satheri បានទន្ទឹងរង់ចាំឃើញនាងតំណាងឲ្យកម្ពុជាម្ដងទៀតក្នុងកម្មវិធីប្រកួតMiss Charm International 2020នៅក្នុងប្រទេសវៀតណាមដោយការពីកន្លងទៅនេះនាងបានប្រាប់ថានឹងចូលរួមប្រកួតក្នុងកំឡងខែមីនាដើមឆ្នាំ2020ក៏ប៉ុន្តែមកដល់ពេលនេះការចេញដំណើរទៅប្រកួតរបស់នាងបានស្ងាត់ឈឹងរហូតគ្មានដំណឹងតទៅសោះតាមគម្រោងដែលគ្រោងទុកនោះបវរកញ្ញាB Satheri នឹងចេញដំណើរទៅប្រទេសវៀតណាមនៅដើមខែមីនាឆ្នាំ2020ដើម្បីចូលរួមប្រកួតក្នុងកម្មវិធីនៅថ្ងៃទី5ដល់ថ្ងៃទី17ខែមីនាឆ្នាំ2020កន្លងទៅនេះដោយរៀបចំឡើងដោយ Miss Charm Organization រួមជាមួយនឹង Elite Model Organization ប៉ុន្តែការចេញដំណើររបស់នាងត្រូវបានអាក់ខានទៅវិញដោយសារវិបត្តិ COVID-19 ក្នុងប្រទេសវៀតណាមជាម្ចាស់ផ្ទះក៏ដូចជាបណ្ដាប្រទេសលើពិភពលោកបានផ្ទុះឡើងហើយរហូតមកដល់ពេលនេះនៅមិនទាន់វិលទៅរកភាពស្ងប់ស្ងាត់នៅឡើយទេដោយសារបន្តផ្ទុះឡើងរាល់ថ្ងៃនៅប្រទេសវៀតណាមផងដែរនោះជាមួយគ្នានោះដែរកន្លងមក B Satheri ក
ក៏ធ្លាប់បានប្រាប់ឲ្យដឹងតាមរយៈការឡាយក្នុងគណៈនៃ ក៏ប៉ុន្តែយ៉ាងណាក្តីគេនៅមិនទាន់បញ្ជាក់ពីការបរិច្ឆេទប្រកួតច្បាស់លាស់នៅថ្ងៃណានោះឡើយបើងាកមកមើលកញ្ញាប៊ីសធិរីវិញក្នុងកំឡុងរងចាំការប្រកួតនេះកញ្ញាបានប្រាប់រឿងជាច្រើនតាមរយៈបណ្ដាញសង្គមដែលថាកញ្ញាបានត្រៀមខ្លួននិងលក្ខណៈសម្បត្តិផ្សេងៗរួចហើយដើម្បីកម្មវិធីប្រកួតថ្មីសន្លាងមួយនេះដោយក្នុងនោះសូម្បីតែឈុតដំណើរជាតិនិងសម្ភារៈផ្សេងៗទៀតក៏បានត្រៀមរួចហើយដែរ បាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា